toànតែងើបឡើងហើយងើបឡើងពីព្រឹកហើយខំប្រឹងធ្វើការកាន់តែខ្លាំងឡើងដោយមិនបានចោទសួរខ្លួនឯងថាតើfailing to ask themselves if what they do make sense ដោយមិនបានចោទសួរខ្លួនឯងថាតើអ្វីដែលពួកគេកំពុងធ្វើនោះមានន័យបែបម៉េចនោះដែលពួកគេបាញ់ជើងខ្លួនឯងបាញ់ចំជើងខ្លួនឯងនៅពេលដែលពួកគេចាក់ចេញទៅធ្វើការរាល់ព្រឹកដោយមិនយល់បានពេញលេញពីន័យពីលុយមនុស្សប្រជាជនភាគច្រើនបំផុតអនុញ្ញាតឲ្យអំណាចដ៏គួរឲ្យព្រឺខ្លាចរបស់លុយនោះគ្រប់គ្រងទៅលើពួកគេ If they use the power of the mirror they would have asked themselves does this make sense all too often instead of trusting their inner wisdom that genius inside most people follow the crowd they do things because everybody else does them they conform rather than question often they mindlessly repeat what they have been told diversify your home is an asset your house your home is your biggest investment you get a tax break for going into greater debt get a safe job don't make mistake don't take risk ប្រសិនបើពួកគេប្រើអំណាចកញ្ចក់ពួកគេនឹងចោទសួរខ្លួនឯងថាតើធ្វើរឿងនេះមានន័យដែរឬទេជារឿយបំផុតនោះដោយជំនួសការមិនយកចិត្តការដោយមិនទុកចិត្តទៅលើកតិបណ្ឌិតខាងក្នុងខ្លួនឯងនោះគឺមនុស្សទេពដែលនៅក្នុងខ្លួននោះមនុស្សភាគច្រើនបំផុតធ្វើទៅតាមវងមនុស្សពួកគេធ្វើនៅរឿងរ៉ាវទាំងឡាយពីព្រោះថាមនុស្សគ្រប់គ្នាផ្សេងទៀតក៏ធ្វើរឿងនឹងដូចគ្នាដែរពួកគេធ្វើតាមគ្នាដោយមិនព្រមចោទសំណួរជារឿយពួកគេធ្វើម្ដងហើយម្ដងទៀតដោយអត់ប្រើខួរក្បាលគិតនៅអ្វីដែលពួកគេត្រូវបានគេប្រាប់ថាចូលបំបែកវិនិយោគផ្ទះរបស់លោកអ្នកគឺជាទ្រព្យផ្ទះរបស់លោកអ្នកគឺជាវិនិយោគដ៏ធំបំផុតលោកអ្នកទទួលបានការកាត់បន្ថយពន្ធសម្រាប់ការបើចូលទៅកាន់បំណុលកាន់តែធំរោគការងារដែលមានសុវត្ថិភាពចូលកុំបកធ្វើកំហុសចូលកុំផ្សងហានិភ័យ It is said that the fear of public speaking is a fear greater than death for most people according to psychiatrists the fear of public speaking is caused by the fear of ostracism, the fear of standing out, the fear of criticism, the fear of ridicule, and the fear of being an outcast. The fear of being different prevents most people from seeking new ways to solve their problem. A person can be highly educated, professionally successful, and financially illiterate. មនុស្សម្នាក់អាចមានការអប់រំខ្ពស់ជោគជ័យខាងអាជីពហើយអនក្ខរភាពខាងហិរញ្ញវត្ថុគេនិយាយថាការខ្លាចការនិយាយសាធារណៈគឺជាការខ្លាចដែលធំជាងមរណភាពទៅទៀតសម្រាប់មនុស្សភាគច្រើនបំផុតយោងទៅតាមអ្នកជំនាញវិទ្យាសាស្ត្រខាងខួរក្បាលការភ័យខ្លាចការនិយាយសាធារណៈបង្កឡើងដោយការខ្លាចគេបដិសេធចេញពីវងពីក្រុមសង្គមមនុស្សការភ័យខ្លាចថានៅខាងក្រៅវងការភ័យខ្លាចគេរិះគន់ការភ័យខ្លាចគេសើចចំអកហើយនឹងការភ័យខ្លាចអត់ចូលទៅក្នុងត្រូវគេមិនរាប់រការភ័យខ្លាចដែលពីការខុសគ្នានឹងខុសគេនឹងការភ័យខ្លាចពីការខុសគេនឹង
រារាំងមនុស្សភាគច្រើនបំផុតមិនឲ្យស្វែងរកវិធីថ្មីដើម្បីដោះស្រាយបញ្ហារបស់ពួកគេ That is why my educated dad said the Japanese value the power of the mirror the most for it is only when we look into it that we find truth Fear is the main reason that people say play it safe that goes for anything be it sport relationship career or money ហើយអញ្ចឹងហើយបានជាពុកដែលមានការអប់រំខ្ពស់របស់ខ្ញុំនិយាយថាជនជាតិជប៉ុនឲ្យតម្លៃទៅលើអំណាចកញ្ចក់ជាងគេបំផុតដែលហេតុថាគឺអំណាចកញ្ចក់នឹងតែគឺកញ្ចក់តែមួយគត់នឹងហើយនៅពេលដែលយើងសម្លឹងចូលទៅលើវាដែលយើងមើលឃើញការពិតសេចក្តីភ័យខ្លាចគឺជាហេតុផលធំដែលមនុស្សភាគទាំងឡាយនិយាយថាចូលលេងវាឲ្យសុវត្ថិភាពនោះវាគ្មានន័យអីទេវាគ្មានចូលទៅអ្វីមួយទេទោះវាជាកីឡាទំនាក់ទំនងអាជីពឬក៏លុយ It is that same fear the fear of ostracism that cause people to conform to and not question commonly accepted opinion or popular trend Your home is an asset Get a bill consolidation loan and get out of that Work harder It's a promotion Someday I will be a vice president Save money When I get a raise I will buy us a bigger house Mutual fund are safe គឺការភ័យខ្លាចដដែលនឹងហើយដូចគ្នានឹងហើយគឺការភ័យខ្លាចគេដេញចេញពីក្រុមពីសង្គមដែលបង្កឲ្យមនុស្សទាំងឡាយធ្វើតាមគេឯងហើយមិនចោទសួរនៅសំណួរដែលជានៅមតិដែលគេទទួលយកជាទូទៅរួមគ្នាឬនិន្នាការប្រជាប្រិយថាផ្ទះរបស់លោកអ្នកជាទ្រព្យចូលយកកម្ចីពង្រឹងវិក័យប័ត្រចូលចេញឲ្យផុតចេញពីបំណុលខំប្រឹងធ្វើការខ្លាំងឡើងវាជាគឺការដំឡើងបានបនស័កនិងប្រាក់ខែថ្ងៃណាមួយខ្ញុំនឹងធ្វើជាអនុប្រធានក្រុមហ៊ុនសន្សំលុយនៅពេលដែលខ្ញុំបានប្រាក់ខែខ្ញុំនឹងទិញផ្ទះកាន់តែធំហ៊ុនមូលនិធិគឺមានសុវត្ថិភាព Many financial problems are caused by trying to keep up with the Joneses Occasionally we all need to look in the mirror and be true to our inner wisdom rather than our fear ចំណោទហេរញ្ញវត្ថុជាច្រើនបង្កឡើងដោយការខំប្រឹងព្យាយាមធ្វើតាម Jones យូរម្ដងយើងទាំងអស់គ្នាត្រូវការមើលទៅលើកញ្ចក់ហើយពិតដល់កតិដូច្នេះយូរម្ដងយើងទាំងអស់គ្នាដូច្នេះហើយយើងទាំងអស់គ្នាចាំបាច់ត្រូវឆ្លោះមើលទៅក្នុងកញ្ចក់ហើយមើលឲ្យពិតទៅដល់កតិបណ្ឌិតខាងក្នុងរបស់យើងជាជាងសេចក្តីភ័យខ្លាច By the time Mai and I were 16 years old we began to have problem in school we were not bad kids we just began to separate from the crowd we worked for my dad after school and on weekend Mai and I often spent our after work just sitting at the table with his dad while he held meeting with his banker attorney accountant broker investor manager and employee here was a man who had left school at 13 who was now directing instructing ordering and asking questions of educated people they came at his back and call and grin when he didn't approve of them នៅពេលដែលម៉ាយឲ្យខ្ញុំអាយុ16ឆ្នាំយើងចាប់ផ្ដើមមានបញ្ហានៅក្នុងសាលា
យើងមិនមានជាក្មេងអាក្រក់ទេយើងគ្រាន់តែចាប់ផ្ដើមបំបីខ្លួនចេញពីវងមនុស្សយើងធ្វើការឲ្យប៉ារបស់ម៉ាយក្រោយពីចេញពីសាលាហើយនៅចុងសប្តាហ៍ម៉ាយហើយនឹងខ្ញុំជារឿយរៀនជាច្រើនម៉ោងក្រោយពីម៉ោងធ្វើការគ្រាន់តែអង្គុយនៅឯតុជាមួយប៉ាគាត់ក្នុងគណៈពេលដែលគាត់ធ្វើកិច្ចប្រជុំជាមួយនឹងអ្នកធនាគារមេធាវីគណៈនាយកឈ្មួញជើងសាអ្នកវិនិយោគទុនអ្នកគ្រប់គ្រងហើយនឹងនយោជកនៅទីនេះគឺជាមនុស្សដែលទៅតែបានចាក់ចេញពីសាលានៅអាយុ13ឆ្នាំដែលឥឡូវនេះកំពុងតម្រង់ទិសទទួលការបង្រៀនហើយនឹងបញ្ជាហើយនឹងសួរនៅសំណួរពីមនុស្សនេះគឺជាបរិះម្នាក់ដែលបានចាក់ចោលសាលាបោះបង់សាលានៅអាយុ13ឆ្នាំដែលកំពុងតែដឹកនាំបង្រៀនបញ្ជាហើយនឹងចោទសំណួរទៅលើពួកមនុស្សដែលមានការអប់រំខ្ពស់ពួកគេធ្វើតាមបញ្ជារបស់គាត់ហើយញ័រខ្លួនខ្លាចញ័រនៅពេលដែលគាត់មិនព្រមអនុម័តពួកគេ Here was a man who had not gone along with the crowd. He was a man who did his own thinking and detested the word. We have to do it this way because that is the way everyone else does it. He also hated the word can't. If you wanted him to do something, just say, I don't think you can do it. នេះគឺជាបរិះម្នាក់ដែលមិនទៅតាមវងមនុស្សទាំងឡាយគាត់គឺជាបរិះម្នាក់ដែលបានធ្វើការគិតដោយផ្ទាល់ខ្លួនហើយស្អប់ខ្ពើមនៅពាក្យដែលថាយើងត្រូវតែធ្វើដូចនេះតាមនេះយើងត្រូវតែធ្វើរឿងនឹងតាមនេះពីព្រោះថានោះគឺជាវិធីដែលមនុស្សគ្រប់គ្នាដទៃទៀតធ្វើគាត់ក៏ស្អប់ខ្លាំងផងដែរនៅពាក្យថាខានមិនអាចបើសិនជាលោក if you want him បើសិនជាអ្នកចង់ឲ្យគាត់ធ្វើអ្វីមួយគ្រាន់តែនិយាយថាខ្ញុំមិនគិតថាលោកអាចធ្វើវាបានទេ Mai and I learn more sitting in on his meeting than we did in all our years of school, college included. My dad was not book smart, but he was financially educated and successful as a result. He told us over and over again, an intelligent person hires people who are more intelligent than he is. So Mai and I had the benefit of spending hours listening to and learning from intelligent people. Mai ហើយនឹងខ្ញុំបានរៀនអង្គុយច្រើនថែមទៀតរៀនបានច្រើនជាងពេលអង្គុយនៅក្នុងកិច្ចប្រជុំរបស់គាត់បានច្រើនជាងដែលយើងបានរៀននៅគ្រប់រយៈឆ្នាំរៀននៅឯសាលាទាំងអស់រួមទាំងមហាវិទ្យាល័យផងដែរប៉ារបស់ម៉ាយមិនមានជាមនុស្សឆ្លាតខាងអានសៀវភៅទេប៉ុន្តែគាត់មានការអប់រំខ្ពស់ខាងហិរញ្ញវត្ថុហើយជោគជ័យជាលទ្ធផលគាត់បានប្រាប់យើងម្ដងហើយម្ដងទៀតថាមនុស្សឆ្លាតជួលមនុស្សដែលមានបញ្ញាឆ្លាតជាងខ្លួនដូច្នេះម៉ាយហើយនឹងខ្ញុំមានអត្ថប្រយោជន៍នៅក្នុងការចំណាយច្រើនម៉ោងស្ដាប់គាត់ហើយរៀនពីពួកមនុស្សឆ្លាតទាំងហ្នឹងស្ដាប់ហើយនឹងរៀនពីពួកមនុស្សឆ្លាតទាំងហ្នឹង But because of this Mai and I couldn't go along with the standard dogma our teacher preached and that caused problem whenever the teacher said if you don't get good grade you won't go do well in the real world Mai and I just raised our eyebrow when we were told to follow said procedure and not deviate from the rule we could see how school discouraged creativity we started to understand why our rich dad told us that schools were designed to produce good employees instead of employer occasionally Mai or I would ask our teacher how what we studied was
applicable in the real world or why we never studied money and how it worked. To the latter question, we often got the answer that money was not important. That if we excel in our education, the money would follow. The more we knew about the power of money, the more distant we grew from the teacher and our classmates. ម៉ៃហើយនឹងខ្ញុំប៉ុន្តែពីព្រោះតែរឿងនេះម៉ៃហើយនឹងខ្ញុំមិនអាចចុះសម្រុងទៅនឹងជំនឿស្តង់ដារជំនឿដែលគ្រូរបស់យើងបានទេសនាហើយដែលរឿងនោះបង្កឲ្យមានបញ្ហានៅពេលណាដែលគ្រូនិយាយប្រសិននិយាយថាបើសិនជាអ្នកមិនបានបន្ទូលល្អអ្នកនឹងមិនធ្វើបានល្អនៅក្នុងពិភពពិតនោះទេម៉ៃហើយនឹងខ្ញុំគ្រាន់តែលើកបើកភ្នែកធំរបស់យើងនៅពេលដែលយើងត្រូវបានគេប្រាប់ឲ្យធ្វើតាមក្បួនការដែលគេសេតមកហើយកុំឲ្យងាកចេញពីក្បួនការនោះយើងអាចមើលឃើញថាតើសាលាបំបាក់នៅប្រឌិតញ្ញាណបែបម៉េចយើងចាប់ផ្ដើមយល់ថាហេតុអីបានជាពុកមានរបស់យើងប្រាប់យើងថាសាលាត្រូវបានគេ design ឡើងដើម្បីផលិតនិយោជិកល្អជាងនិយោជកដូច្នេះហើយម៉ាយឬក៏ខ្ញុំនឹងសុំឲ្យគ្រូរបស់យើងថាតើយើងសិក្សាពីរបៀបអនុវត្តបែបម៉េចនៅក្នុងពិភពពិតឬក៏ថាហេតុអីបានជាយើងមិនដែលរៀនអំពីលុយហើយពីរបៀបដែលលុយធ្វើការចំពោះសំណួរចុងក្រោយនេះជារឿយយើងទទួលបាននៅចម្លើយដែលថាលុយអត់សំខាន់ទេថាបើសិនជាយើងត្រូវបានពិន្ទុល្អនៅក្នុងការអប់រំរបស់យើងលុយនឹងដេញតាមពីក្រោយហើយកាលណាយើងដឹងអំពីអំណាចលុយកាន់តែច្រើនយើងកាន់តែដុសឆ្ងាយចេញកាន់តែឆ្ងាយពីគ្រូហើយនឹងមិត្តរួមថ្នាក់ពុកដែលមានការអប់រំខ្ពស់របស់ខ្ញុំមិនដែលធ្វើសម្ពាធខ្ញុំអំពីពិន្ទុទេប៉ុន្តែយើងពិតជាបានចាប់ផ្ដើមទាស់គ្នាអំពីលុយដោយនៅត្រឹមនៅពេលមួយដែលខ្ញុំអាយុ16ឆ្នាំខ្ញុំប្រហែលជាមានគ្រឹះល្អជាងឆ្ងាយអំពីលុយជាងប៉ាម៉ាក់ទាំងពីររបស់ខ្ញុំទៅទៀតខ្ញុំអាចរក្សាសៀវភៅខ្ញុំអាចស្ដាប់គណនេយ្យករពន្ធមេធាវីក្រុមហ៊ុនអ្នកធនាគារភ្នាក់ងារអចលនទ្រព្យវិនិយោគិនផ្ទុយទៅវិញប៉ារបស់ខ្ញុំជជែកជាមួយគ្រូដតីទៀតថ្ងៃមួយប៉ារបស់ខ្ញុំប្រាប់ខ្ញុំថាផ្ទះរបស់យើងគឺជាវិនិយោគទុនធំជាងគេបំផុតnot to place an argument took place when I saw him why I saw the house was not ការទាស់គ្នាដ៏មិនគួរឲ្យសប្បាយមួយការជជែកគ្នាដ៏មិនគួរជាទីរីករាយមួយការជជែកគ្នាដ៏មិនរីករាយសោះបានកើតឡើងនៅពេលដែលខ្ញុំបង្ហាញគាត់ថាហេតុអីបានខ្ញុំគិតថាផ្ទះមិនមែនជាវិនិយោគទុនដ៏ល្អ The above diagram illustrates the difference in perception between my rich dad and my poor dad when it came to their home. One dad thought his house was an asset and the other dad thought it was a liability. គំនូសតាងខាងលើនេះគំនូសតាងខាងលើនេះគំនូសតាងខាងលើនេះពន្យល់ជាឧទាហរណ៍ពន្យល់ពីភាពខុសគ្នានៅគំនិតរវាងពុកមានរបស់ខ្ញុំនិងពុកក្ររបស់ខ្ញុំនៅពេលដែលមកដល់រឿងអំពីផ្ទះរបស់ពួកគាត់ពុកមួយបានគិតថាផ្ទះរបស់គាត់គឺជាទ្រព្យហើយពុកម្នាក់ទៀតបានគិតថាវាជាបំណុល
I remember when I drew the following diagram for my dad showing him the direction of cash flow. I also show him the ancillary expense that went along with owning the home. A bigger home means bigger expense and the cash flow kept going out through the expense column. ខ្ញុំនៅចាំបាននៅពេលដែលយើងបានគូសគំនូសតាងខាងក្រោមនេះជូនពុករបស់ខ្ញុំដោយបង្ហាញនៅទិសលុយហូរខ្ញុំក៏បង្ហាញគាត់នៅចំណាយដែលនៅអមជាមួយនឹងការកម្មសិទ្ធិផ្ទះនោះផ្ទះកាន់តែធំចំណាយកាន់តែធំហើយលំហូរលុយនៅតែបន្តចេញនៅក្នុងចូលទៅក្នុងខ្ទង់ចំណាយគឺគំនូសតាងខាងក្រោមនេះដែលគួរ Robert គូសឲ្យពុកក្ររបស់គាត់មើល Today people still challenge me on the idea of a house not being an asset. I know that for many people it is their dream as well as their largest investment and owning your own home is better than nothing. I simply offer an alternate way of looking at this popular dogma. If my wife and I were to buy a bigger, flashier house, we realize it wouldn't be an asset. It would be a liability since it would take money out of our pocket. សពថ្ងៃនេះមនុស្សទាំងឡាយនៅតែប្រឆាំងខ្ញុំលើគំនិតតែថាផ្ទះមិនមានជាទ្រព្យខ្ញុំដឹងថាសម្រាប់មនុស្សជាច្រើនវាជាសបិនរបស់ពួកគេក៏ដូចជាវិនិយោគទុនដ៏ធំរបស់ពួកគេហើយការធ្វើជាម្ចាស់លើផ្ទះផ្ទាល់ខ្លួនរបស់ពួកគេវាល្អជាងអត់មានអីសោះខ្ញុំគ្រាន់តែផ្ដល់ជូននៅវិធីគិតជំរើសផ្សេងទៅវិញទៅលើជំនឿប្រជាប្រិយនេះបើសិនជាប្រពន្ធរបស់ខ្ញុំហើយនឹងខ្ញុំនឹងត្រូវទិញផ្ទះកាន់តែធំហើយនឹងកាន់តែស្អាតស្កឹមស្កៃជាងមុននោះយើងចាប់ផ្ដើមយល់ព្រាមថាវានឹងមិនមែនជាទ្រព្យទេវានឹងជាបំណុលដោយហេតុថាវាអូសលុយចេញពីកប៉ៅរបស់យើង So here is the argument I put forth. I really don't expect more people to agree with it because your home is an emotional thing and when it comes to money, high emotion tend to lower financial intelligence. I know from personal experience that money has a way of making every decision emotional. ដូច្នេះទីនេះគឺជាតល័យកដែលខ្ញុំលើកឡើងខ្ញុំពិតជាមិនរំពឹងទុកថាមនុស្សភាគច្រើនបំផុតឯកភាពនឹងគំនិតនេះដោយសារតែផ្ទះរបស់លោកអ្នកគឺជាវត្ថុវត្ថុអារម្មណ៍ហើយនៅពេលដែលវាមុខដល់រឿងលុយអារម្មណ៍កាន់តែខ្ពស់ទំនោរជាធ្វើឲ្យបញ្ញាហិរញ្ញវត្ថុរបស់កាន់តែទាបខ្ញុំដឹងពីពិសោធន៍ផ្ទាល់ខ្លួនដែលថាលុយមានវិធីក្នុងការបង្កើតសេចក្តីសម្រេចចិត្តរាល់សេចក្តីសម្រេចចិត្តដោយអារម្មណ៍ When it comes to houses, most people work all their life paying for a home they never own. In other words, most people buy a new house every few years, each time incurring a new 30-year loan to pay off the previous one. នៅពេលដែលវាមកដល់រឿងផ្ទះមនុស្សភាគច្រើនបំផុតខំប្រឹងធ្វើការពេញមួយជីវិតរបស់គេបង់ថ្លៃផ្ទះដែលពួកគេមិនដែលធ្វើជាម្ចាស់កម្មសិទ្ធិជាដរាបម្យ៉ាងវិញទៀតមនុស្សភាគច្រើនបំផុតទិញផ្ទះថ្មីរាល់ពី3ឆ្នាំម្ដងហើយពេលម្ដងនាំឲ្យមានកម្ចីរយៈពេល30ឆ្នាំដែលត្រូវបង់ផ្ដាច់កម្ចីមុន Even those people receive a tax deduction for interest on mortgage payment, they pay for all their other expense with after tax dollar, even after they pay off their mortgage. ទោះបីជាមនុស្សទាំងឡាយទទួលនៅពន្ធកាត់ទុកសម្រាប់ការប្រាក់នៅលើចំណាយបង់រំលោះពួកគេបង់ចំណាយទៅលើរាល់ការចំណាយទាំងអស់ដទៃទៀតដាក់ក្រោយពីពន្ធកាត់ទុកពន្ធលើដុល្លារជា
ជាលុយជាដុល្លារក្រោយពន្ធក្រោយពីសូម្បីតែក្រោយពីពួកគេបង់ផ្ដាច់ការបង់រំលោះក៏ដោយ My wife parents were shocked when the property tax on their home increased to $1,000 a month. This was after they had retired, so the increase put a strain on their retirement budget and they felt forced to move. ប៉ាម៉ាក់របស់ប្រពន្ធខ្ញុំមានន័យថាឪពុកម្ដាយក្មេងខ្ញុំរន្ធត់ចិត្តនៅពេលដែលពន្ធលើទ្រព្យសម្បត្តិលើផ្ទះរបស់ពួកគេកើនឡើងរហូតដល់$1,000ក្នុងមួយខែនេះក្រោយពីដែលពួកគេចូលនិវត្តន៍ដូច្នេះហើយការកើនឡើងនោះការកើនឡើងថ្លៃពន្ធនោះបានដាក់សាច់ដុំកម្លាំងសាច់ដុំទៅលើកញ្ចប់ថវិកាចូលនិវត្តន៍របស់ពួកគេហើយពួកគេមានអារម្មណ៍ថាត្រូវបង្ខំត្រូវបំលាស់ទី Houses do not always go up in value. I have friends who owe $1 million for a home that today will sell for far less. ផ្ទះទាំងឡាយជានិច្ចកាលអត់ឡើងតម្លៃទេខ្ញុំមានមិត្តភ័ក្តិដែលមានដែលជាពាក់លុយគេ$1 លានសម្រាប់ថ្លៃផ្ទះដែលសពថ្ងៃនេះការលក់បានថោកបានតិចជាងមុនជាងនឹងឆ្ងាយចំណុចទី5 The greatest loss of all are those who miss opportunity. If all your money is tied up in your house, you may be forced to work harder because your money continue flowing out of the expense column instead of adding to the asset column, the classic middle class cash flow pattern. If a young couple would put more money into their asset column early on, their later year would be easier. Their asset would have grown and would be available to have our expenses. All too often, a house only serves as a vehicle for incurring a home equity loan to pay for mounting expense. ចំណុចទី5ការខាត់បង់ដ៏ធំជាងគេបំផុតក្នុងចំណោមការខាត់បង់ទាំងអស់គឺការខាត់បង់ពីឱកាសខកខានឱកាសបើសិនជាលុយទាំងអស់របស់លោកអ្នកត្រូវចងភ្ជាប់ក្នុងផ្ទះរបស់លោកអ្នកអាចនឹងត្រូវបង្ខំចិត្តឲ្យខំប្រឹងធ្វើការកាន់តែខ្លាំងពីព្រោះលុយរបស់លោកអ្នកនៅតែបន្តផ្ទុះចូលទៅក្នុងកឡោនចំណាយដោយសារតែជាងបន្ថែមទៅលើកឡោនខ្ទង់ចំណូលគឺជាស្តង់ដារដ៏ពេញនិយមស្តង់ដារប្រាក់គឺជាស្តង់ដារ cash flow លំហូរលុយដ៏ពេញនិយមរបស់វណ្ណៈកដាលបើសិនជាគូស្វាមីភរិយាវ័យក្មេងមួយគូដាក់លុយច្រើនដាក់លុយចូលទៅក្នុងខ្ទង់ទ្រព្យរបស់ពួកគេពីដំបូងបានច្រើនរយៈឆ្នាំចុងក្រោយរបស់ពួកគេកាន់តែងាយស្រួលទ្រព្យរបស់ពួកគេនឹងដុះធំធាត់ឡើងលូតលាស់ឡើងហើយនឹងអាចជួយការគ្របការចំណាយរបស់ការចំណាយជារឿយទាំងអស់គ្នាជារឿយបំផុតផ្ទះគ្រាន់តែជាធ្វើជាយានសម្រាប់នាំទៅរកកម្ចីដើមទុនទិញផ្ទះដើម្បីបង្កើតបង់នៅលើទៅឲ្យគំនោភ្នំចំណាយប៉ុណ្ណោះ